មហាជនកំពុងរឹកគុណខ្លាំងៗទៅកាន់ក្រុមហ៊ុន Smart ចုံវិញពិធីបិទការប្រកួតកីឡាជាតិលើកទី3និងកីឡាជនពិការជាតិលើកទី1គណៈដលវៈតារាជាច្រើនរ៉េបវ៉ាន់ដាបង្ហាញទស្សនវិជ្ជភាពបែជិក្រមហ៊ុន Smart មិនផ្សាយអោយប្រិយមិត្តជាទីមេត្រីពិធីបិទការប្រកួតកីឡាជាតិលើកទី3និងកីឡាជនពិការជាតិលើកទី1នៅល្ងាចថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022នេះ មានការអញ្ជើញចូលរួមក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសិល្បករសិល្បករនៃក្រុមតํម្រងនៅឯប َهُ គៈកលាបឋានជាតិមរតកតៃជក្នុងពិធីនេះមានការសម្ដែងនិងបកស្រាយចម្រៀងជាច្រើនពីសํานាក់សិល្បករសិល្បករនៃដែលត្រូវបង្ហាញប៉ុន្តែក្នុងនោះមហាជនក៏មានការរីកគុណផងដែរទៅលើទំព័រ Facebook របស់ក្រមហ៊ុនទូរគមនាគមន៍ចល័ត Smart តេតងនឹងការចាក់ផ្សាយផ្ទាល់ពីកម្មវិធីទាំងមូលនេះ ព្រោះគ្មានប័ណ្ណចរៀងថែមទូរ៉ៃសដែលជាការបកស្រាយរបស់លោកម៉ាន់វាន់ដានិងលោកតាព្រឹទ្ធាចារកកុងណៃក្នុងនោះលោកវាន់សារាយដែលត្រូវបានគេស្គាល់ថាជាអ្នកសារព័ត៌មានមួយរូបបានលើកឡើងថាព្រោះតែប្រយោជន៍អាជីវកម្មគេទាញប្រយោជន៍លើព្រឹទ្ធាចារ្យដល់វែកវាន់ដាសម្ណែងបែរជាមិនផ្សាយឲ្យទស្សនាហើយទៅចាក់ផ្សាយប័ណ្ណចរៀងចាស់ឡើងវិញកិ ਲਾ ជាតិជាព្រឹទ្ធាចារ្យរបស់ជាតិជាតិមានន័យថាទាំងអស់គ្នាមិនមែនកម្មសិទ្ធិរបស់នរណាទេតើការផ្សាយរបស់អ្នកដើម្បីជាតិ ឬដើម្បីប្រយោជន៍អាជីវកម្មរបស់អ្នកលោកបានឲ្យដឹងបន្ថែមទៀតថាអញ្ចឹងបានថាអ្នកធ្វើអាជីវកម្មខ្លះគ្មានបេះដូងជាតិទេអ្វីដែលគេធ្វើដើម្បីប្រយោជន៍តែប៉ុណ្ណោះលោកបានថែមទៀតថាលេខស្មាតមួយចង់កាត់ចោលលោកលោកស្រីជុំវិញរឿងនេះមានអ្នកបញ្ចេញមតិចេះច្រើនគ្រប់ត្រួតការលើកឡើងនេះគណៈអ្នកខ្លះក៏បានលើកហេតុផលឆ្លើយតបទៅវិញផងដែរថាសម្រាប់អ្នកខមិនថាបាត់ពេលវ៉ាន់ដាសម្ដែងជារឿងសំព្រោះខ្លាចសែលខាត់ប៉ឹងឬជាប់កូពីរ៉ៃឲ្យអត់ខ្លាចផលិតកម្មហឹងមី នឹងផលិតកម្មរៀបប្តឹងទេផ្សាយបាត់គេផេក Smart ចង់ផ្សាយឬមិនចង់ចង់កាត់មុខអ្នកណាចេញចកម្មសិទ្ធិរបស់ផេក Smart តែវាអសិលធរព្រោះនេះជាព្រឹត្តិការណ៍ជាតិគ្រប់គ្នាចូលរួមដើម្បីលើកស្ទួយកីឡានិងមុខម្ដងជាតិគួរតែបង្ហាញគ្រប់ការសម្ដែងក្នុងកម្មវិធីពិសេសថ្នាក់ដឹកនាំកម្ពុជាចូលរួមទៀតដូច្នេះសម្រាប់អ្នកដែលមិនបានទស្សនាទស្សនយភាពចម្រៀង Tham Thourice ក្នុងព្រឹត្តិការណ៍នេះនៅក្នុងផេករបស់ Smart មានតែទៅទស្សនាក្នុងទំព័រ Facebook ផ្សេងដែលផ្សាយបន្តនោះ